ខាងប្រុសចាំទទួលផងនេះគេថាចំនួនហែទៅបណ្ដើបណ្ដើហើយថាមានតាំងពីសាច់មានតាំងពីបន្លែ និយាយរុំតូចំនួនគេគេមានបន្លែផ្លែឈើដល់ពេលតែខ្ញុំមានណាមានតែសាច់នឹងគេថាបន្លែនេះឯងដាក់ល្អអស់ធឹងនេះឯងនិយាយរុំតូថ្ងៃនេះក្តីសុកម្យ៉ាងដែរម៉ែអង្គប្អូនគេថាសាច់ល11គីឡូណាហើយសាច់ចាប់ខ្លាញ់បន្តិចបន្តិចផងក៏យើងធ្វើទឹកកាពិត្រូវផងមានបន្លែប្រឡក់កូនកមីងក៏ហូបចងាញ់មិត្តអាយ៉ាងណាដោយសារតែយើងប្រឡាក់សាច់ក៏ត្រូវយើងធ្វើគ្រឿងគ្រូត្រូវវាត្រូវជាមួយនឹងបរិយាកាសយើងទៅហូបនោះស្រែខ្យល់បក់មូលល្វិចល្វិចខែលងាក៏ហូបជាមួយនឹងសាច់អាំងទឹកកាពិក្តៅក្តៅទៀត10លើ10ចុយពុកម៉ែអង្គប្អូនតនេតនេខែតិចតិចអញ្ចេះគេអាចធ្វើសាច់អាំងហូបជប់ជុំគ្រួសារនោះវាលស្រែវាលអីគឺក្តីសុខណាស់ជាពិសេសយើងមានខ្ទឹមបារាំងមានអីណាដោយសារតែសាច់អាំងមិនសិនណាជាយើងហូបតែសាច់សុទ្ធមិនចងាញ់ទេតែមានបន្លែប្រឡុកអីចឹងម៉ែអង្គប្អូនហើយយើងមានគ្រឿងផ្សំធ្វើទឹកកាពិព្រោះយើងធ្វើសាច់អាំងទឹកកាពិនោះហើយអ្វីដែលមិនអាចអត់បានសម្រាប់ការធ្វើសាច់អាំងនេះសិនណាពុកម៉ែអង្គប្អូនចង់ឲ្យចងាញ់ណាម៉ែអង្គប្អូនប្រឡាក់សាច់ជាមួយនឹងទឹកប្រេងខ្យងហើយបើថាពុកម៉ែអង្គប្អូនជ្រើសរើសយកប្រេងខ្យងត្រូវទៀតដាក់ទូរតែអេមទៀតនេះជាពិសេសទឹកប្រេងខ្យងស្កាឡប់ជីនស៊ូម៉ែអង្គប្អូនប្រឡាក់សាច់គេយើងយកទៅអាំងនៅជាតិអាយ៉ាងណាញ៉ារុំតូជាតិ13ជាតិណាយើងមិនបាច់ដាក់គ្រឿងគ្រួអីផ្សេងទេពុកម៉ែអង្គប្អូនប្រឡាក់តែជាមួយទឹកប្រេងខ្យងមកស្លាប់ក៏វាចូលជាតិមកល្មមយើងឆ្កត់ជាមួយទឹកជ្រលក់ទៀតអូជាតិណាស់ជាពិសេសគឺយើងបានប្រភេទសាច់គោផុយទៀតម៉ែអង្គប្អូនអើយកូនកមេងនៅពុយយោពុយយោដាក់ឡើគ្មានសល់សាច់មួយដុំទេដោយសារតែយើងធ្វើទឹកជ្រលក់ក៏ចងាញ់យើងប្រឡាក់សាច់ក៏ចងាញ់ម៉ែអង្គប្អូនអើយហើយនេះសម្រាប់សាច់គោដូចខ្ញុំនិយាយនេះយើងប្រឡាក់ជាមួយតែទឹកប្រេងខ្យងស្កាឡប់ជីនស៊ូទេដាក់ទៅវាជាតិមកល្មមឈ្ងុយឈ្ងប់លើកពើលើកក្លិនមិននិយាយក្រិនណាយើងប្រឡាក់ប៉ុណ្ណេះណាក្លិនវាជាឈ្ងុយអាយ៉ាងណាចង់តែអាំងហូបវាញ៉ាវញ៉ាវចង់ហូបភ្លាមភ្លាមម៉ែបងប្អូនប៉ុន្តែដោយសារតែយើងចាំហូបជុំក្មេងក្មេងចាំហូបជុំនេះចិត្តខាងណាមួយក៏កូនក្មេងមិនតិនមកអស់គ្នាអញ្ចឹងបងប្អូនយើងមានតែរៀបចំដាក់មកកណ្ដប់មកកណ្ដប់ឲ្យហើយធ្វើទឹកជ្រលក់ធ្វើអីព្រោះធ្វើទឹកជ្រលក់ក៏មិនជាយូរអីប្រហែលដែរបែបលឿនលឿនទេដោយសារតែគ្រឿងគ្រូយើងរៀបចំទុកស្រាច់ទុកមកកាផ្លេអីអញ្ចឹងបងប្អូនខ្ទឹមក៏យើងច្រាំហើយអីហើយនេះសម្រាប់ការធ្វើទឹកជ្រលក់នេះបងប្អូនគោខ្ទឹមឲ្យឈ្ងុយជាមួយប្រេងឆាយដាក់ជាមួយនឹងស្ករក្រហមស្ករត្នោតខ្មែរយើងណែឯងហើយដាក់ជាមួយនឹងកាពិកាពិកាពិខ្មែរយើងឈ្ងុយឆ្ងប់ហើយដាក់ជាមួយនឹងតៅហ៊ូម៉ែបងប្អូនតៅហ៊ូណាតៅហ៊ូ10ពុកម៉ែបងប្អូនកិនដាក់ឲ្យហើយទៅអានោះវាល្អិតល្អនេះដោយសារតែខ្ញុំអត់មានប្រដាប់កិនខ្ញុំមានតែយកវាឆ្លីចុះឆ្លីឡើងត្រឹមបែកយូរសំណំក្រិនហើយដាក់ម្សៅស៊ុបបន្តិចទូមើលតាវាគេថាពុះក្រុចក្រុចមុំមុំគេថាមកប៉ែប៉ែហើយយើងលើកដាក់មកកណ្ដប់ម៉ែបងប្អូនពុកម៉ែបងប្អូនចង់បានរាវពុកម៉ែបងប្អូនដាក់ជាមួយនឹងទឹកជាបន្ថែមក៏បានបើថាចង់បានខាប់ក៏ដាក់ទឹកមកល្មមអញ្ចឹងណាហើយមើលទៅតាវាតិចអ៊ុនអ៊ុនហើយយើងដាក់បន្ថែមជាមួយទឹកដោះគោខាប់បន្ថែមជាមួយនឹងម្ទេសបន្ថែមមួយខ្ទឹមម៉ែបងប្អូនអាម្ទេសខ្ទឹមទឹកដោះគោខាប់យើងដាក់ក្រយើងអាចដាក់ពេលថាទឹកក្តៅពីពុះអីទេបើសិនណាជាយើងដាក់ជាមួយអាទឹកក្តៅវាអាចតែម្ទេសខ្ទឹមវាស្លកមើលទៅវាមិនសូវទំនងវាមិនសូវចងាញ់អញ្ចឹងម៉ែបងប្អូនចុះពុកម៉ែបងប្អូនដាក់ក្រយទៅជួយចិត្តហើក៏យើងដាក់ម្ទេសច្រើនជួយចិត្តមកហើក៏ដាក់ម្ទេសតិចទៅហើយបន្ទាប់មកនេះដោយសារតែសាច់គោរបស់យើងយើងប្រឡាក់ជាមួយនឹងទឹកប្រេងខ្យងស្កាឡប់ជីនស៊ូគឺវាចូលជាតិវាឈ្ងុយឆ្ងប់វាមើលទៅកាពឿលលឺលលឺល្មមអីយើងរៀបដាក់ចានហើយទៅព្រោះថាកូនកមេងក៏មកបណ្ដើបណ្ដើយើងត្រូវហែចំនួនទៅវាស្រែម៉ែបងប្អូនហែមានហែថាឆ្ងាយបន្លាទេដើរតែមួយផ្លេតទេដល់ហើយយើងរៀបប្លែប្រឡោដាក់មកកណ្ដប់មកកណ្ដប់មកសែតមកឈុតមានតាំងពីសាឡាត់មានតាំងពីថាអឺសណ្ដីខ្លះទេអានេះគេហៅស្អីបងប្អូនផ្សិតផ្សិតភ្លុំមឿនហើយបន្ថែមជាមួយនឹងស្ពីក្តបបន្ថែមជាមួយនឹងថាអូអារ៉ាមេស្អីខ្លះទេទូអស់បាត់ហើយខ្ទឹមបារាំងហើយយើងរៀបចំឲ្យភ្លាមភ្លាមនេះយើងហែមកគេថាទីឡែទីឡែទីឡាក់ទីឡែហែហែចំនួននេះប្រតែដាក់ភ្លេងបដាលសំណំយ៉ាងហើយហើយរៀបចំហូបជាមួយកូនកមេងទូចង្កានចានឆ្នាំងក៏យើងដាក់រៀបចំមកមកជួវាអមជាមួយនឹងទេសភាពវាស្រែសងខាងហើយណាមួយកមេកមានចក្តៅអីទេមកអំពូនអីខែនេះនេះទោះបីជាម៉ោង4ម៉ោងអីក៏វាលក្ខណៈតែល្បើកថ្ងៃមែនតែល្បើកមកមានក្តៅខ្លាំងទេណាវាក្តៅវាក្តៅវីតាមីន C នេះក្តៅវីតាមីន C ដោយសារតែខែនេះទៅជាដោយពុកម៉ែបងប្អូនបានដឹងនេះក្តៅក្តៅថាញាច់ញាច់ដូចយើងធម្មតាទេហើយនេះដល់ភ្លាម1 2 3ខ្វាក់គេថាសបាយយ៉ាងដោយសារតែយើងធ្វើនេះហូបលក្ខណៈតែជុំគ្នានិយាយចងាញ់បើមិនណាយើងហូបម្នាក់ឯងមិនចងាញ់ទេដោយពុកម៉ែបងប្អូនធ្លាប់ធ្វើម្ហូបធ្លាប់ហូបធ្លាប់អីដឹងហើយតែយើងធ្វើម្នាក់ឯងហូបម្នាក់ឯងក៏ហូបទៅដូចមានជាតិមានចូលបើយើងធ្វើក៏ហូបជុំគ្នាអញ្ចេះអីដៃល វើកមួយមួយថាដូចស្ដីទេសិនណាជាយើងហូបគ្នាអញ្ចេះច្រើនយើងដណ្ដើមគ្នាសាច់ឆ្អិនមួយក៏អូដណ្ដើមគ្នាឆ្ងាញ់ឆ្ងាញ់ណាស់ជាពុកម៉ែបងប្អូនខែតិចធ្លាក់ខ្យល់អីចេះអាចធ្វើសាច់អាំងហូបជុំគ្នាបានជាពិសេសធ្វើនោះវាស្រែហូបជុំបងប្អូនកូនក្មួយអីក៏បានដែរម៉ែបងប្អូនបើថាពុកម៉ែបងប្អូនប្រឡាក់សាច់ត្រូវធ្វើទឹកជ្រលក់ត្រូវទេ10 10ខ្ញុំធ្វើថ្ងៃនេះណាចងាញ់ណាស់ដោយសារធ្វើទឹកជ្រលក់ក៏មកល្មមហើយប្រឡាក់សាច់ក៏មកល្មមព្រោះប្រឡាក់សាច់គ្មានអីយ៉ាទេដោយពុកម៉ែបងប្អូនបានឃើញណែព្រោះទឹកប្រេងខ្យងប្រឡាក់ទូចូលជាតិមកល្មមក៏ដាក់យោដាក់យោពួយយោពួយយោនេះក៏មកជុំគ្នាទាំងអស់គ្នាអត់មានណាគេថាមិនបានមកទេម៉ែបងប្អូនដោយសារតែសាច់យើងច្រើនថ្ងៃនេះចៃមកជុំគ្នានេះគេថាដាក់ហូបផងសែកផងនេះព្រោះដូចវាត្រូវជាមួយនឹងបរិយាកាសអញ្ចេះតែបណ្ដោយណាសិនណាជាយើងហូបនុបទាដូចវាសាមញ្ញធម្មតាបងប្អូនពេលយើងហូបនោះវាអញ្ចឹងណាក្អូបក្លិនស្រែក្លិនស្រូវណាមួយខែនេះគេជ្រត់បណ្ដើបណ្ដើផងក្អូបទ្រប់ក្អូបចំបើងក្អូបច្រៀងអីចឹងម៉ែបងប្អូននេះសម្រាប់ខ្ញុំនិយាយវាថាប្រឡែប្រឡក់អីចូលចិត្តទាំងអស់នេះជាពិសេសពោតប្រាំងម៉ែបងប្អូនអើយដាក់ជាមួយនឹងទឹកកាពិទៅត្រូវយ៉ាងណាទឹកកាពិរបស់យើងវារៀងហើបន្តិចបន្តិចវាឈ្ងុយខ្ទឹមហើយចងាញ់តែបណ្ដោយណាច្រាប់ច្រាប់គឺខ្ញុំចូលចិត្តណាស់ហើយទៅហូបសាច់អាំងហូបអីមិនថាប្រឡែប្រឡក់អីផ្សេងផ្សេងនេះគឺមិនអាចអត់បានជាមួយនឹងពោតប្រាំងនេះឯងហើយបើនិយាយពីរឿងរសជាតិសាច់ដាក់ទូក៏ទន់នៅល្មើយឈ្ងុយឆ្ងប់10លើ10ក្លិនកាជះ750លានភូមិចំណែកឯតុក្រយអូរញ៉ចង់20នាក់ដឹងម៉ែបងប្អូនតុក្រយថែមសាច់អុយមួយចានទៀតក៏ដាក់លខ្ទេចទៀតណាណាបងប្អូនវីដេអូរបស់យើងមានតែប៉ុណ្ណេះទេម៉ែបងប្អូនតនេតនេអាចធ្វើសាច់អាំងហូបជប់ជុំគ្រួសារនោះវាស្រែនោះអីបានណាបងប្អូនជម្រាបលាបាយបាយ។